នៅក្នុងសកម្មភាពសម្រាប់រងមទាំងជាងព័ត៌មានចាក់សាបក្នុងបរិវេណវត្តពោធិរោងបាទលោកបងតាមមានញឹកក្នុងការនឹងរៀបនៅស៊ីម៉ង់បាទចាក់មកពេញមកប្រឡោះប្រឡោះនេះរៀបទៅទៀតដេញចាក់ដេញរត់មកទៀតចាក់សាបហើយទៅស្អាតទីធ្លាសម្លាស់ទលីល្អតាមតាមច័ន្ទគរីដល់មកលុបទៅឈឹងប្រឆេយហ្នឹងចង់ជ្រោកចង់សម្រាកសម្រាននេះបានបងបនទីធ្លាស្រួលធ្វើតែមានស្រាប់ឡានអាម៉ូតូទៅក្លោម៉ុយរមម្លុំនេះធ្វើចាក់មើលវែងក្លាឆាន់នឹងដែរគេឆ្ងាយគាត់សុំឲ្យចាប់ពីផ្លូវនោះម្ដងណាចូល50ម៉ែត្រអីជាង60ម៉ែត្រគាត់នេះគឺចាក់ពុះសាលាតែយក4វាម៉ែទៀតវិញវិញសំងអស់ក៏ប្រហែល10តោនហើយក៏ប្រហែល10តោនហើយហើយសាច់គឺ3ឡានហើយថ្មគឺ4ឡានបាទយើងចុះថ្មអានឹងចុះសំងច្រើនเนี่ยถอดหรือเปล่าฮะ